ជាស្ដីបងប្អូនអំពុំមេញអតិថិជនក៏ដូចជាបងប្អូនអំពុំមេញដែលកំពុងតែមើលវីដេអូនេះជាមួយនឹងខ្ញុំបាទក៏សូមអធិស្ឋានផងដែរបាទដោយសារតែមួយរយៈហ្នឹងគឺរវល់ខ្លាំងមែនតើមិនបានចេញជាមួយនឹងវីដេអូក៏ដូចជាបោះជារូបភាពបានច្រើនទេហើយបើសិនជារូបភាពវីដេអូហើយក៏ដូចជារូបភាពស្លឹកហ្នឹងគឺចាល់ពេញទូរស័ព្ទតែម្ដងគឺមិនដឹងជាផុសអាណាទុកអាណាមុនទេបងប្អូនបាទដោយសារតែដូចបច្ចាក់អញ្ចឹងគឺរវល់ខ្លាំងមែនតើណាហើយអានេះគឺឆ្លៀតបុគ្គលិកគាត់ទៅដាក់ឲ្យគេម្សិលមិញវីដេអូខ្លីៗក៏ខ្ញុំ voice over ពីលើមួយផ្លែតមួយផ្លែតអាហ្នឹងគឺបានបាទអានេះគឺជារថយន្ត Lexus LX 57ឆ្នាំ2018ដែលតេរជនគាត់សម្រាប់ចិត្តបាទផ្លាស់ប្ដូរជាមួយកាមេរ៉ាជើងចាស់របស់គាត់ចេញហើយងាកមកប្រើប្រាស់ជាមួយនឹងផលិតផលកាមេរ៉ាជើងរបស់ហាង Auto Collection ហើយសម្រាប់ពណ៌កាមេរ៉ាជើងគឺគាត់យកពណ៌មកគ្រប់តែម្ដងមកហើយសម្រាប់ពណ៌មកគ្រប់នេះគឺវាស៊ីទៅជាមួយនឹងរថយន្តរបស់គាត់ខ្លាំងមែនតើដោយសារតែពុក2018គឺមានពណ៌ស្រដៀងតែជាមួយមកគ្រប់នឹងមែនតើបាទដូចឃើញនៅក្នុងវីដេអូនឹងចឹងបាទស៊ីគ្រីស្ទើតែដូចគ្នាហើយកម្រាជើងរបស់ហាង Auto Collection សំខាន់គឺជួយការពារបាត់រជនរបស់អតិថិជនបានល្អខ្លាំងមែនតែនហើយងាយស្រួលនៅក្នុងការប្រើប្រាស់អត់រំខានអត់កលហ្គែបាទហើយដាក់តែម្ដងទេគឺយើងធានាបងប្អូនអ៊ំពុំមីងប្រើប្រាស់រហូតតែម្ដងហើយបើនិយាយពីក្លិនវិញគឺយើងធានាឲ្យគឺ 100% គឺជាប្រភេទកម្រាជើងអនាម័យអត់មានក្លិនអញ្ចឹងបើសិនជាបងប្អូនមិនចង់ចំណាយពេលវេលាចំណាយលុយកាក់ដល់តែ2-3ដងបាទអញ្ចឹងមានដាក់កម្រាជើងនៅហាង Auto Collection មកបាទគឺដាក់តែម្ដងគឺត្រូវកន្លែងធានាប្រើប្រាស់រហូតតែម្ដងណាអរគុណច្រើនបាយបាយ